ដើម្បីក្តីសុខខ្លួនឯងណាជាមិនដឹងខ្លួនទៅនៅពេលដែលប្តីសប្រាយតាមប៉ាត់ប្តីស្មោះសប្រាយហ្នឹងក៏ដឹងខ្លួនដែរតែចង់បានក្តីសុខចឹងក៏ធ្វើមិនដឹងខ្លួនទៅនំហ្នឹងគេដឹកមកតុកនៅផ្ទះប្អូនថ្លៃហើយគាត់យកទៅតុកនៅហ្នឹងដល់ពេលម៉ោងបាយខ្ញុំទៅដល់ញ៉ាំបាយញ៉ាំអីរួចរាល់ហើយក៏បានខ្សឹបខ្សៀវកូនប្រុសទៅផ្ទះប្អូនថ្លៃហើយខ្ញុំនេះអង្គុយចុកបាយនៅលើតុសុកប្តីក៏បបួលមកអង្គុយកន្លែងមួយទៀតដែរឃើញមិនហ្នឹងខ្ញុំក៏អូខេទៅអង្គុយទៅជារឿងដល់ឆ្នាំក៏អត់ដែរភ្លេចទេការមករយៈពេល12 13ឆ្នាំហើយគាត់មិនដែរភ្លេចគូកណ្ដាលខ្ញុំគឺគាត់ធ្វើឲ្យខ្ញុំជារឿងដល់ឆ្នាំគាត់នំនីមួយផ្លែផ្លែជារឿងដល់ឆ្នាំជាស្ដាយនំឆ្នាំនេះក៏ផ្លែដែរហើយថែមបាច់ផ្កាមួយបាច់ទៀតចង់និយាយថាមិនមែនគ្រប់យ៉ាងកើតមកដោយខ្លួនឯងទេគឺយើងខ្លួនឯងត្រូវតែចូលរួមចំណែកនៅក្នុងការកសាងសេចក្តីសុខរួមគ្នាជីវិតរស់នៅដូចជាសាមញ្ញឯងហើយគ្រាន់តែត្រូវការអាហារ3ពេលសម្រាប់ក្រុមគ្រួសារបានគ្រប់គ្រាន់និងសុខភាពល្អមិនខ្វះមុខខ្វះក្រោយជីវិតរស់នៅអត់ទៀងទាត់ទេអ្វីដែលយើងអាចធ្វើបានគឺធ្វើឲ្យមនុស្សជុំវិញខ្លួនសប្បាយចិត្តជាពិសេសដៃគូជីវិតដែលយើងត្រូវរួមដំណើរជាមួយគ្នាដូចខ្ញុំនិយាយក្បាលខាងលើអញ្ចឹងមិនអត់ដឹងថាគេសប្រាយដឹងដែរតែចង់បានក្តីសុខក៏ធ្វើមិនដឹងខ្លួនទៅដូចជាជីវិតគ្រួសារអញ្ចឹងនៅពេលខ្លះធ្វើមិនដឹងធ្វើមិនលឺគឺស្រួលមែនតែនកុំឲ្យវាមានរឿងអាការមកកោសចូលមកពីមុនណាប្តីពុនខ្ញុំដូចជាមិនសូវសុខអញ្ចឹងទេតែដោយសារតែយើងរៀនចេះប្រឡែងហើយរៀនគិតវិជ្ជមានឲ្យបានច្រើនពិសេសយើងអត់ខ្វល់ហើយផ្ដល់តម្លៃឲ្យគ្នាទៅវិញទៅមកយើងកុំទៅព្យាយាមចាប់កំហុសនរណាម្នាក់យើងព្យាយាមតែកែលម្អនៅក្នុងគ្រួសារយើងទៅដើម្បីសុភមង្គលគ្រួសារយើងទេជាស្ដែងដូចជាថ្ងៃហ្នឹងអញ្ចឹងបើសិនខ្ញុំធ្វើដឹងធ្វើលឺថាគាត់សម្ប្រាយក៏គាត់មានអារម្មណ៍ថាធម្មតាដល់ពេលខ្ញុំធ្វើមិនដឹងធ្វើមិនលឺទៅខ្ញុំក៏សប្បាយចិត្តគាត់ក៏សប្បាយចិត្តដោយសារតែគាត់គិតថាគាត់បានសម្ប្រាយខ្ញុំបានសម្លាញ់តាមពិតខ្ញុំចេញវីដេអូនេះឲ្យគាត់ដឹងថាគាត់សម្ប្រាយខ្ញុំដឹងខ្លួនមុនហើយសូមអរគុណប្តីដែលបានព្យាយាមសម្ប្រាយប្រពន្ធនិងបានថតវីដេអូនេះឲ្យប្រពន្ធផងដែរនៅវីដេអូនេះបងប្អូនឃើញញ៉ៃញ៉ៃគឺថារក background ដែលស្អាតថតអត់ត្រូវតែក៏យើងបានសប្បាយចិត្តនៅក្នុងថ្ងៃខួបកំណើតធ្វើជាមួយគ្នារួមជាមួយគ្នាចាអរគុណសម្រាប់ការទស្សនាទាំងពីដើមដល់ចប់